នឹងព័ត៌មានកីឡាជាតិដំបងគេវិញនេះគឺចាក់ខ្សែប្រយុទ្ធហុងដាថាខ្លួនជាអ្នកសមសហព័ន្ធកីឡាបាល់ទាត់កម្ពុជាតចំពោះតំណែងអ្នកຈັດការក្រុមជម្រើសជាតិកៃសុគីហុងដាបានបង្ហើបនៅក្នុងសន្និសីទសារព័ត៌មាននៅក្នុងការបង្ហាញខ្លួនជាសមាជិកផ្លូវការរបស់ក្លឹប Melbourne Victory កាលពីសម័យនេះថារូបគេផ្ទាល់គឺជាអ្នកសមសហព័ន្ធកីឡាបាល់ទាត់កម្ពុជាចំពោះតំណែងជាអ្នកຈັດការនេះចាប់តាំងពី4ខែមុនមកម្ល៉េះក្រោយពេលសហព័ន្ធក្រុមរហ័សនាមគោព្រៃបានឆ្លើយយល់ព្រមចំពោះសំណើរបស់គេមកដឹកនាំកម្ពុជាទាំងខ្លួននៅជាកីឡាករបាល់ទាត់ខណៈដែលនេះគឺជាបំណងប្រាថ្នារបស់ហុងដាដែលចង់ធ្វើដូច្នេះអតីតកីឡាកររបស់ AC Milan ក៏បានស្នើសុំបន្តទៀតចំពោះក្លឹប Melbourne Victory ហើយពួកគេក៏បានយល់ពីបំណងរបស់ហុងដាហើយក៏សម្រេចស្រវាបានតំណែងនេះតែម្ដងកីឡាករដែលសុទ្ធបានច្រើនគ្រាប់ជាងគេឲ្យក្រុមជម្រើសជាតិជប៉ុននៅក្នុងព្រឹត្តិការណ៍ FIFA World Cup បានបន្តទៀតថាបច្ចុប្បន្ននេះរូបគេមានអារម្មណ៍មានសុភាពខ្លះដែរព្រោះត្រូវដឹកនាំក្រុមជម្រើសជាតិមួយនិងត្រូវលេងឲ្យក្លឹបធំមួយក្នុងពេលជាមួយគ្នាគូរំលឹកផងថាខ្សែប្រយុទ្ធកៃសុគីហុងដាត្រូវបានសហព័ន្ធកីឡាបាល់ទាត់កម្ពុជាប្រកាសតែងតាំងជាអ្នកຈັດការថ្មីរបស់ក្រុមជម្រើសជាតិបាល់ទាត់កម្ពុជាក្នុងកិច្ចសន្យារយៈពេល2ឆ្នាំដើម្បីត្រៀមប្រកួតមិត្តភាពនៅក្នុងកម្មវិធីផ្លូវការនានាដូចជាប្រកួតមិត្តភាពជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេស៊ីនិងសង្ហបុរីមុនពេលដែលពានរង្វាន់លំដាប់ទី1នៅអាស៊ានគឺ AFF Champions ទីបានឈានចូលដល់នៅក្នុងចុងឆ្នាំនេះជាដើម